របស់គាត់នឹងបាទគេថាមន្ត្រីផ្ដល់បន្ទុកទាំងអស់ដើម្បីដោះស្រាយបញ្ហារាល់ដែលការកំហុសឆ្គងដែលកើតមានហើយនឹងការដាក់ទណ្ឌកម្មទៅលើមន្ត្រីណាដែលបាទផ្ដល់បន្ទុកដោយមិនសម្រិតលំអៀងគឺសហព័ន្ធក៏មានបាប់សហព័ន្ធរបស់គាត់អញ្ចឹងតាមដានការប្រកួតទាំងអស់គ្នាបាទរវាងការប្រកួតគុណខ្មែរនិងគុណថៃគុណខ្មែរបង្គោលក្រហមមើលសុហុចគុណថៃបង្គោលខៀវបាទហានរិទ្ធការប្រកួត5ទឹកពេញតែបើសិនជាមុន5ទឹកក៏រឿងមួយដែលល្អដែរតែបានរិទ្ធនេះជាអ្នកលេងនៅក្រុងបាងកកហើយមើលសុហុចអ្នកលេងមកពីខេត្តកំពង់ចាមតែការបង្ហាត់នៅក្រុងភ្នំពេញជើងក្រោមសោគ្នាមួយថកធ្វើខាងស្ដាំរបស់សុហុចលោកញ៉ាកដាជាការប្រកួតគីឡូជារិទ្ធលោចូលបត់កែកធ្វើរបស់សុហុចបងប្អូនមួយចំនួនក៏តែងតែសួរខ្ញុំដែរថាមិនបានឲ្យឈ្នះឲ្យចាញ់ជួកម្មខ្ញុំវាយក៏ខ្ញុំដែរឈ្នះដែរតែអ្នកចាញ់គឺជារឿងមួយដែលត្រូវចង់ឈ្នះជើងក្រោមរបស់សុហុចប្រើបច្ចេកទេសបំបាក់ចតុលក្រោមទោះស្ដាប់មួយជើងចាប់ជើងរួចព្រួលរបស់សុហុចគឺជាមេគុណដ៏ល្អមួយបាទចាប់ជើងរួចព្រួលផ្ដាច់ចំហដើម្បីបំផុសស្មារតីមួយកុំឲ្យចិត្តហ៊ានទាត់នេះផ្ដាស់ទុកកែងស្ដាំរបស់សុហុចមើលសុហុចគុណខ្មែរបង្គោលក្រហមគុណថៃហារិទ្ធតែជើងក្រោមបន្តិចតែជើងក្រោមដូចនេះជើងក្រោមតែទៅវិញទៅមកជើងក្រោមផ្ដាច់ចតុលធ្ងន់បន្តិចញាក់ចេញរបស់សុហុចញាក់របស់ហារិទ្ធគុណថៃបង្គោលខៀវទល់ពុកកែស្ដាំទាត់ស្ដាំទាត់ឆ្វេងទាត់ស្ដាំជើងក្រោមរបស់សុហុចយ៉ាងម៉េចលោកញ៉ាកដាប្រាប់ឲ្យស្ដាប់តែយ៉ាងម៉េចបាទលោកញ៉ាកដាជីរិតបាទលោកញ៉ាកដាជីរិតហើយអ្នកវាយគឺផាន់រិទ្ធស្រែកពុកការប្រកួតលក្ខណៈអន្តរជាតិពុកការប្រកួតលក្ខណៈមិត្តភាពខ្មែរនិងខ្មែរដាល់មកវាយនេះគឺតាមការតាមមេរៀននៃការរៀនរបស់បាទគណៈកម្មការរបស់សហព័ន្ធជើងក្រោមរបស់សុហុចដកឆ្វេងកាត់ធាក់ទុកមកវិញរបស់សុហុចឡើងលូតចូលបាត់កែឆ្វេងកាត់តែកាត់ឆ្វេងដូចគ្នាទាត់ឆ្វេងមកវិញទាត់ស្ដាំថកឆ្វេងថែមស្ដាំឆ្វេងរបស់ផានរិទ្ធធាក់ចេញរបស់ផានរិទ្ធមួយទៀតលូតចូលប្រងបាត់កែតែឆក់ឆ្វេងបានមុនរបស់ផានរិទ្ធទាត់ផ្ដាច់ចតុលក្រោមរបស់សុហុចដើម្បីបំផុសស្មារតីមួយសិនចាប់ទឹកទីសុហុចគុណថៃបង្គោលខៀវផានរិទ្ធទាត់ជើងក្រោមសងជើងក្រោមដូចគ្នាបោះកែស្ដាំទាត់ស្ដាំសងតាស្ដាំរបស់សុហុចល្អណាស់ទាញហើយស្រុតហើយផានរិទ្ធជើងខ្លាំងមកពីក្រុងបាងកកឆក់ស្ដាំប្រងទុកឆក់ឆ្វេងកាត់ប្រងទាត់ស្ដាំទៅមួយទៀតតែផុតបាទហើយរឿងរអិលបន្តិចទាត់ក្រោមរបស់ផានរិទ្ធតែសងក្រោមរបស់សុហុចទាត់ខ្លាំងខ្ញុំសងវិញក៏ខ្លាំងនេះគេហៅថាបច្ចេកទេសកាត់បច្ចេកទេសក្បាច់គុណកាត់ដោយក្បាច់គុណចំណុចខ្សោយកាត់រកចំណុចខ្សោយដូចគ្នាទាត់ឆ្វេងសុហុចផានរិទ្ធសម្លឹងដងខ្លួនសម្លឹងក្រោមទាត់ស្ដាំកែឆ្វេងទាត់ស្ដាំសងគ្រោះថ្នាក់នៅតែមានទាត់ស្ដាំដើរស្ដាំចាក់ជើងរបស់សុហុចធ្វើឲ្យប្រកកើតលោកញ៉ាកដាអន្តរាគមគ្រោះថ្នាក់ណាស់អាវុធតែពីរទាត់ឆ្វេងសុហុចសងមកវិញរបស់ផានរិទ្ធទាត់ស្ដាំសុហុចបាទមុនដូចគ្នាទាត់ស្ដាំសុហុចទាត់សងមកវិញរបស់ផានរិទ្ធសុហុចទាត់ឆ្វេងជើងក្រោមផានរិទ្ធអត់ថយទៅណាឆ្ងាយទេនៅមួយកន្លែងរក្សានៃការចូលមកនៃការមានទាត់ឆ្វេងរបស់សុហុចផានរិទ្ធលូតពុកតែទាត់ចាប់ជើងជាប់របស់សុហុចទាត់ស្ដាំសុហុចតែផានរិទ្ធថយមួយស្រីគាត់ឆក់ឆ្វេងសុហុចទាត់ឆ្វេងសុហុចផានរិទ្ធក៏អត់ទៅណាឆ្ងាយឆក់ឆ្វេងថែមស្ដាំថែមឆ្វេងទៅមួយទៀតតែសុហុចបិទខ្វែងជាប់ទាត់ស្ដាំសងមកវិញថែមឆ្វេងមួយជើងទៀតទាត់ឆ្វេងសុហុចទាត់ស្ដាំសងរបស់ផានរិទ្ធគុណថៃបង្គោលខៀវឆក់ឆ្វេងទៅមកដាក់ស្ដាំរបស់សុហុចចាក់សោជាប់គុំបានមួយយ៉ាងគុំមុនលោកញ៉ាកដាជារឹតញែកផានរិទ្ធគុណថៃបង្គោលខៀវគុណខ្មែរបង្គោលក្រហមមឿនសុហុចគាត់ឆ្វេងរបស់ផានរិទ្ធដាក់ស្ដាំ
របស់ផារីតទ្រាំក្រោមរបស់សុហុចផារីតគាត់ថយតាមចង្វាក់របស់គាត់មួយសុហុចក៏វាយតាមចង្វាក់មួយដល់ជួយស្ដាប់បោះស្ដាប់ទៅមួយទៀតគាត់ធ្វើសុហុចតែឆក់ធ្វើស្ដាប់របស់ផារីតយ៉ាងម៉េចផាត់ដល់ស្ដាប់របស់ផារីតល្អណាស់ពេញតែស្ដាប់ឲ្យលោកយ៉ាងណារួមលើសុហុច2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
ยังไม่ปานซ้อม20 วินาทีจงกรอยบังเวสตามระบบพาริสจูจุกกุ้งระบบพาริสใจระบบพาริสเด็กใจจุกกุ้งระบบพาริสจุกกุ้งระบบพาริสลงอย่างน่ารวมกิโลทีปีไปปูดปรามมวยปรามปีปรามไปจอบตึกทีปีเอากะที่สุดโตได้ตามนานการประกวดชีพต่อสำหรับการประกวดแบบคุณกระมายประเลียนคาราบาวมือสกุลบังกูกระทบคนไทยพาณิชย์เฮียใจระบอบพาณิชย์เฮียใจระบอบสกุลจับยืงตัวกราวระบอบพาณิชย์ยืงกราวระบอบสกุลฮึดตามรอเงือบหลังดาวสนามแถมช่วยตรวจสนามระบอบสกุลจากสาวจวบเพื่อไอ้มันก้าวลงอย่างนาชีริตแยกไรดาวชีมันต่อตรวจช่วยสองช่วยสนามช่วยระบอบสกุลพาณิชย์พวกนายกมวยช่วยสนามบอกสนามระบอบสกุลจับบังบอลปลองประดูแต่ตัวคนเต่าเอาจอบเพื่อให้มันการแย่จีมันต่อสลายปุ๊บสายจีทำไมเนี่ยมันได้ตรวจสนามระบอบพาณิชย์คนไทยด่าสนามตัวคนบอกสนามตัวคนจอบเพื่อให้มันการแย่จีมันต่อนิดลงอย่างไรเขาปรับทางห้ามตอง2 เวียนต่อโจทอมร้านเฉาะช่วยตรวจสนามระบอบพาณิชย์ช่วยระบอบพาณิชย์เนี่ยตรวจช่วยระบอบสกุลโยมวยนี่คือจะเป็นแจ้งติดเฉาะช่วยสกุลช่วยสนามระบอบพาณิชย์ช่วยสนามระบอบพาณิชย์ยังไม่สกุลตรวจกัดแต่มันแม่นแบบน้องจ้องกัดจำประดับกาเปียประดับอุตรีคือดาวอาเจนตินาบ่าในยุคดาวđóคือตรึกปอจะเมียนโจจังสกุลกดพวดประดับจะเมียนระบอบพาณิชย์ปอโจไวแต่อย่างนั้นประดับกาเปียประดับดาวอาเจนตินาอะไรนี่ได้เชิงมุกระบอบสกุลแต่ดาวที่ยุบดาวอะไรนี่บ่ซึ่งจะมันตรวจกัดดิบ่าหมุนได้ระบอบพาณิชย์อารุษนะอารวบโดยลึกมาตั้งทีปีอย่างเมียนนี่ผมเมียนกราฟเลกามวยสั้นบ่าห้ามตรวจประดับกาเปียประดับอ่อยพอดอะไรตรวจโยกมวยตรวจสนามเฉาะช่วยแถบสนามระบอบพาณิชย์ซองหมอเว้ยสกุลตรวจช่วยเปิดตัวกับน้องทุกคนพลังนะตรวจตัดตัวมาพาณิชย์ช่วยสตาร์บอลนี้กดจะตัวกลางมาสองเฮ้ยยังไม่สองเฮ้ยเมื่อคืนยังเด็กสอยจึงจัดตัวกลางชื่อกลางมั้งมาตัวซองมาวิ่งมาพาณิชย์ตัวกลางมาสองเฮ้ยมาหมุนโดชื่อหมุนโดได้ช่วยสตาร์บอลพาณิชย์ไก่มาสองเฮ้ยพาณิชย์ไก่มาสองเฮ้ยไก่ซองจอบเดินจึงกลางมาสกุลน่าช่วยสนามระบอบพาณิชย์เฮ้ยมันชาวมันได้เลือกร้องปัดไก่สนามตื้อตัวซองมาไว้ระบอบพาณิชย์ตัวที่นี่เหรอแต่เป็นซองเป็นตื้อเป็นเมาเป็นกุดเป็นสนามโดกอะไรนี่แต่มันไว้จะมือตะกุกตัวดัชนาการประกวดชีวิตต่อตั้งตีบุญการประกวดตามดักเรียนระบอบคาราบาวกุดมามือตะกุกกุดไทยพาณิชย์เป็นนี่รถซอยเมียนเรียกหลุนรถคลั่งกับเมียนเรียกหลุนยังไม่บ้านเพื่อบ้านโอนนะสำหรับมือสมุนปรามมวยปรามปีปรามใบดอกบานเลยอบอซาโตมือสมุนเพื่อบ้านโอนนะปรามใจเต้แต่จะตัวกรองสมอบอซาโตสำหรับมือสุดทุกบ้านรอกันลังนะสนามเพชรยืดในในดาวโจรบอพาณิชย์แต่จะตัวกรองอะไรนี่ระบอบสมบูรณ์เพื่อบ้านหลอนนะ
បាទពេញមួយស្មងជើងធ្វើឲ្យផាន់រីនមិនអាចងើបរួយបានបាទអ្វីទឹកទី4ជ័យជំនះបានទៅលើកីឡាករ